137 ចាមេរៀនទី10សេចក្តីថ្លៃថ្នូរតចា lesson 10 dignity ចាសំណេរចាសំណេរសង្ខេបរឿងនិទានចា writing summarizing the story ចាអញ្ចឹងនេះគឺជាចំណងជើងនៃមេរៀនថ្មីរបស់យើងចាយើងនឹងទៅរៀនអំពីការសង្ខេបរឿងនិទានចាអញ្ចឹងកូនទាំងអស់គ្នាមុនពេលដែលកូនបានចូលទៅសិក្សាចាឲ្យយល់ច្បាស់ពីអត្ថន័យរបស់យើងបន្តទៀតកូនទាំងអស់គ្នាត្រូវបើកសៀវភៅទំព័រទី136និង137ទាំងអស់គ្នាដើម្បីឲ្យកូនអាននៅអត្ថបទដែលមាននៅក្នុងសៀវភៅពុម្ពរបស់យើងណាកូនដើម្បីឲ្យយល់មុនអ្នកគ្រូហើយស្វែងរកនៅពាក្យកន្លឹះចាអញ្ចឹងយើងនឹងទៅសិក្សាពាក្យកន្លឹះចាអញ្ចឹងកូនទាំងអស់គ្នាបើកសៀវភៅមកហើយអានដោយស្ងៀមស្ងាត់ណាកូនណារយៈពេលចា2នាទីអីទៅព្រោះអត្ថបទយើងក៏វាមិនវែងច្រើនដែរណាកូនណាអ្នកគ្រូគិតថាកូនអាចអានបានរយៈពេល2នាទីហ្នឹងចាអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរអ្នកគ្រូនឹងអានជូនកូនទាំងអស់គ្នាតែម្ដងកូនណាចាអញ្ចឹងសង្ខេបរឿងនិទានសង្ខេបរឿងគឺសរសេរសាច់រឿងឲ្យខ្លីដោយប្រើពាក្យពេចន៍ផ្ទាល់ខ្លួនដើម្បីឲ្យងាយស្ដាប់បាននិងងាយយល់ពីខ្លឹមសារសំខាន់នៃរឿងនោះអ្នកសរសេរត្រូវធ្វើការបញ្ចូលគំនិតដែលមាននៅក្នុងរឿងឲ្យបានច្បាស់លាស់ទៅតាមគោលសំខាន់នីមួយៗដោយមិនត្រូវយកផ្នែកមិនសំខាន់មកបញ្ចូលទេដើម្បីសង្ខេបអត្ថបទអ្នកត្រូវអនុវត្តតាមជំហានបន្តបន្ទាប់ដូចខាងក្រោម 1. អានអត្ថបទរឿងនិងស្វែងយល់ខ្លឹមសារឲ្យបានច្បាស់លាស់ជាមុន 2. ស្រង់ព្រឹត្តិការណ៍សំខាន់ឬខ្លឹមសារសំខាន់របស់រឿង 3. ប្រមូលគំនិតឬព្រឹត្តិការណ៍បន្ទាប់បន្សំដែលមាននៅក្នុងព្រឹត្តិការណ៍ធំនីមួយ 4. រៀបចំគំនិតឬព្រឹត្តិការណ៍តាមលំដាប់មុនក្រោយ 5. សង្ខេបរឿងនោះឡើងវិញដោយផ្អែកលើគម្រោងដែលបានធ្វើរួចដើម្បីសរសេរអ្នកប្រើកន្សោមពាក្យឬឃ្លាភ្ជាប់សេចក្តីដើម្បីភ្ជាប់គំនិតឬព្រឹត្តិការណ៍មួយទៅព្រឹត្តិការណ៍មួយទៀតឲ្យបានជាប់រដឹកតាំងពីដើមរហូតដល់ចប់ចាអញ្ចឹងនេះគឺជាអត្ថបទរបស់យើងដើម្បីធ្វើការសង្ខេបរឿងនិទានបានកូនណាចាអញ្ចឹងឥឡូវយើងមិនអាចទាន់ទៅសិក្សាបានទេអ្នកគ្រូក៏មានពាក្យកន្លឹះជូនកូនខ្លះដើម្បីឲ្យកូនទាំងអស់គ្នាងាយស្រួលក្នុងការយល់អត្ថន័យនៃអត្ថបទរបស់យើងផងដែរកូនណាអញ្ចឹងពេលនេះអ្នកគ្រូនឹងទៅបិទពាក្យកន្លឹះជូនកូនទាំងអស់គ្នាណាចានេះគឺជាពាក្យកន្លឹះរបស់អ្នកគ្រូដែលជូនកូនទាំងអស់គ្នាណាកូនណាទាំងអស់គឺមាន7ពាក្យចាអញ្ចឹងកូនទាំងអស់គ្នាចូលរួមអានពាក្យកន្លឹះជាមួយអ្នកគ្រូទាំងអស់គ្នាកូនណាចាពន្យល់ពាក្យកន្លឹះ 1. គំនិតថ្នាក់ពាក្យជានាមមានន័យថាការគិតយោបល់ចាឧទាហរណ៍សុភាចេះមានគំនិតច្នៃប្រឌិតចា 2. ព្រឹត្តិការណ៍ចាថ្នាក់ពាក្យជានាមមានន័យថាហេតុឬដំណើរដែលប្រព្រឹត្តទៅតាមប្រក្រតីចាឧទាហរណ៍ព្រឹកមិញខ្ញុំឃើញព្រឹត្តិការណ៍ចម្លែកកើតឡើងចា 3. សង្ខេបថ្នាក់ពាក្យជានាមមានន័យថាសេចក្តីបំព្រួញចានៅក្នុងវចនានុក្រមយើងសរសេរបំព្រួញណាកូនណាតែបើតាមពិតទៅគឺយើងនិយាយបំព្រួញចាអញ្ចឹងមានន័យថាធ្វើឲ្យវារួញឲ្យវាខ្លីអញ្ចឹងឯងកូនចាឧទាហរណ៍នារីសង្ខេបមេរៀនចា 4. គម្រោងថ្នាក់ពាក្យជានាមមានន័យថាការដែលគេគ្រោងទុកជាមុនចាឧទាហរណ៍ខ្ញុំមានគម្រោងទៅសិក្សាក្រៅប្រទេសចា 5. អនុវត្តថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាប្រព្រឹត្តតាមធ្វើតាមយល់ស្របតាមឧទាហរណ៍យើងត្រូវអនុវត្តច្បាប់ឲ្យបានខ្ជាប់ខ្ជួនចា 6. បញ្ចូលថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាធ្វើឲ្យចូលចាឧទាហរណ៍កសិករបញ្ចូលទឹកក្នុងវាលស្រែចា 7. រដឹកចារដឹក
ថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាដែលនៅហែរៀងគ្នាជាជួរចារដឹកដូចខ្ចងបដើគ្នាអញ្ចឹងណាកូនចាចាស់ថាមើលបដើគ្នាឲ្យរដឹកណាអញ្ចឹងមានន័យថាអូនៅបន្តកតុយគ្នាអញ្ចឹងណាយល់ទេកូនចាឧទាហរណ៍ខ្ចងវាបណ្ដាក់គ្នារដឹកណាឃើញទេកូនចាអញ្ចឹងឥឡូវនេះគឺយើងបានមកសិក្សាពាក្យកន្លឹះរបស់យើងហើយអញ្ចឹងឥឡូវយើងនឹងចូលទៅធ្វើអីទៀតកូនចាយើងនឹងចូលទៅកាន់មេរៀនរបស់យើងសារជាថ្មីម្ដងទៀតនឹងសិក្សាអំពីអត្ថបទរបស់យើងឲ្យបានក្បោះក្បាយទាំងអស់គ្នាកូនណាចាអញ្ចឹងឥឡូវមុនពេលដែលកូនទាំងអស់គ្នាទៅសិក្សាកូនអានសារជាថ្មីម្ដងទៀតមុនអ្នកគ្រូអញ្ចឹងឯងកូនចាទំព័រទី136និង137ចាអញ្ចឹងអ្នកគ្រូនឹងបិទមេរៀននឹងជូនកូនទាំងអស់គ្នាតែម្ដងណាចានេះគឺជាមេរៀនរបស់យើងបន្តទៀតកូនណាចាអញ្ចឹងអ្នកគ្រូនឹងអានជូនកូនទាំងអស់គ្នាហើយអ្នកគ្រូនឹងបញ្យល់កូនឲ្យបានក្បោះក្បាយទៅលើអត្ថបទមេរៀនរបស់យើងណាចាសង្ខេបរឿងនិទានចាសង្ខេបរឿងគឺសរសេរសាច់រឿងឲ្យខ្លីដោយប្រើពាក្យពេចន៍ផ្ទាល់ខ្លួនដើម្បីឲ្យងាយស្ដាប់បាននិងងាយយល់ពីខ្លឹមសារសំខាន់នៃរឿងនោះចាអ្នកសរសេរត្រូវធ្វើការបញ្ចូលគំនិតដែលមាននៅក្នុងរឿងឲ្យបានច្បាស់លាស់ទៅតាមគោលសំខាន់នីមួយដោយមិនត្រូវយកផ្នែកមិនសំខាន់មករួមបញ្ចូលទេដើម្បីសង្ខេបអត្ថបទអ្នកត្រូវអនុវត្តតាមជំហានបន្តបន្ទាប់ដូចខាងក្រោមចា1អានអត្ថបទរឿងនិងស្វែងយល់ខ្លឹមសារឲ្យបានច្បាស់លាស់ជាមុនចាអញ្ចឹងមុនពេលដែលកូនទាំងអស់គ្នាទៅសង្ខេបរឿងមិនដែលអ្នកណាគេទៅសង្ខេបឲ្យយើងមុនពេលដែលគេអានខ្លួនគេមុនទេចាអញ្ចឹងយើងក៏ដូចគ្នាមុនពេលដែលយើងទៅសង្ខេបឲ្យមិត្តភ័ក្តិរបស់យើងស្ដាប់ឬក៏យើងសង្ខេបនៅក្នុងសិភៅសម្រាប់ជាកិច្ចការរបស់អ្នកគ្រូក៏កូនទាំងអស់គ្នាដាច់ខាតត្រូវតែអានអត្ថបទហ្នឹងហើយស្វែងយល់ខ្លឹមសារនៃអត្ថបទនោះយ៉ាងហោចណាស់ក៏ត្រូវអានឲ្យបាន3ដងដែរដើម្បីឲ្យយើងមានការចងចាំហើយយើងដឹងអំពីគំនិតសំខាន់នៅក្នុងអត្ថបទរបស់យើងមិនអញ្ចឹងឯងកូនអញ្ចឹងការអានគឺសំខាន់ណាស់សម្រាប់កូនទាំងអស់គ្នាគឺយើងអានដើម្បីស្វែងយល់អំពីខ្លឹមសារនៃអត្ថបទរបស់យើងឬក៏រឿងរបស់យើងនឹងជាមុនសិនអញ្ចឹងឯងកូនចាទី2ស្រង់ព្រឹត្តិការណ៍សំខាន់ឬខ្លឹមសារសំខាន់របស់រឿងចាអញ្ចឹងទី2ក្រោយពេលដែលកូនអានហើយកូនមានការចងចាំនៅលើនៅក្នុងខួរក្បាលរបស់កូនហើយកូនដឹងថាអត្ថបទហ្នឹងគឺមានចំណុចដែលសំខាន់ហើយអញ្ចឹងកូនទាំងអស់គ្នាត្រូវណូតកន្លែងហ្នឹងទុកមានន័យថាត្រូវកត់សម្គាល់ចំណុចសំខាន់របស់យើងទុកជាដឹងថាតើនៅក្នុងអត្ថបទរបស់យើងហ្នឹងមានចំណុចសំខាន់អីគេខ្លះដែលយើងត្រូវរកមករៀបដើម្បីធ្វើជាអត្ថបទសង្ខេបរបស់យើងចឹងឯងកូនចាទី3ប្រមូលគំនិតឬព្រឹត្តិការណ៍បន្ទាប់បន្សំដែលមាននៅក្នុងព្រឹត្តិការណ៍ធំនីមួយចាប្រមូលគំនិតឬព្រឹត្តិការណ៍បន្ទាប់បន្សំចាអញ្ចឹងនៅក្នុងអត្ថបទរបស់យើងគឺតែងតែមានហេតុដែលកើតឡើងឲ្យដែលធ្វើឲ្យកើតឡើងព្រឹត្តិការណ៍ហ្នឹងអញ្ចឹងយើងក៏ត្រូវយកហេតុការបន្ទាប់បន្សំហ្នឹងដើម្បីដាក់ជាមួយនឹងហេតុការធំរបស់យើងដើម្បីឲ្យអត្ថបទរបស់យើងសង្ខេបរបស់យើងហ្នឹងគឺមានហេតុផលត្រឹមត្រូវតោះនេះកូនចាយើងមិនអាចយកតែព្រឹត្តិការណ៍សំខាន់ហើយយើងអត់មានដើមហេតុថាហេតុអីបានជាកើតឡើងព្រឹត្តិការណ៍ហ្នឹងអញ្ចឹងយើងត្រូវច្បិចយកនៅអាគំនិតបន្ទាប់បន្សំរបស់យើងតិចតួចហ្នឹងដើម្បីធ្វើឲ្យអ្នកអានឬដើម្បីធ្វើឲ្យអ្នកស្ដាប់របស់យើងហ្នឹងគឺគាត់រឹតតែយល់អំពីអត្ថបទសង្ខេបរបស់យើងចាអញ្ចឹងទី4រៀបចំគំនិតឬព្រឹត្តិការណ៍តាមលំដាប់មុនក្រោយចាអញ្ចឹងគេរៀបចំគំនិតឬព្រឹត្តិការណ៍មានន័យថាគេដាក់តាមលំដាប់លេខរៀងតើរឿងហ្នឹងមានចំណុចណាដែលកើតឡើងមុនហើយរឿងហ្នឹងមានចំណុចណាដែលកើតឡើងក្រោយចាអញ្ចឹងគឺគេរៀបវាតាមលំដាប់លំដោយចាបន្ទាប់ពីយើងរៀបបានហើយសរសេររឿងនោះឡើងវិញដោយផ្អែកទៅលើគម្រោងដែលបានធ្វើរួចចាអញ្ចឹងមានន័យថាយើងត្រូវយកចំណុចសំខាន់ដែលកូនទាំងអស់គ្នាបានត្រេទុកហ្នឹងរឿងនឹងមានចំណុចសំខាន់5ឬក៏6 7ចំណុចចឹងទៅហើយយកអាចំណុចដែលយើងបានសរសេរនឹងមកផ្ដុំគ្នាបង្កើតបានទៅជាអត្ថបទសង្ខេបមួយថ្មីឡើងវិញតើនេះកូនចាអញ្ចឹងសរសេររឿងនោះឡើងវិញដោយផ្អែកទៅលើគម្រោងដែលបានធ្វើរួច
ដើម្បីសរសេរអ្នកប្រើកន្សោមពាក្យឬឃ្លាភ្ជាប់សេចក្តីដើម្បីភ្ជាប់គំនិតឬព្រឹត្តិការណ៍មួយទៅព្រឹត្តិការណ៍មួយទៀតឲ្យជាប់រដឹកតាំងពីដើមរហូតដល់ចប់ចាអញ្ចឹងចំណុចនេះនៅពេលដែលកូនសង្ខេបនេះកូនបានធ្វើព្រឹត្តិការណ៍រៀបចំព្រឹត្តិការណ៍អីតាមលំដាប់លំដោយអស់ហើយកូនត្រូវយកព្រឹត្តិការណ៍ដែលកូនបានរៀបចំប្រមាណចំណុចហ្នឹងយកមកដាក់បញ្ចូលគ្នាដើម្បីធ្វើជាអត្ថបទមួយហើយកូនទាំងអស់គ្នាក៏អាចប្រើពាក្យពេចន៍ផ្ទាល់ខ្លួនខ្លះៗដើម្បីតភ្ជាប់សេចក្តីរបស់កូនឲ្យកាន់តែមានអត្ថន័យស៊ីជម្រៅហើយកាន់តែច្បាស់លាស់នៅក្នុងអត្ថបទរបស់យើងផងដែរចាអញ្ចឹងនេះគឺជាគំនិតសំខាន់នៅក្នុងការសង្ខេបអត្ថបទរបស់យើងសង្ខេបរឿងនិទានរបស់យើងណាកូនណាអញ្ចឹងដើម្បីសង្ខេបរឿងបានអ្នកគ្រូបញ្ជាក់សារជាថ្មីម្ដងទៀតដើម្បីសង្ខេបរឿងឲ្យបានល្អគឺកូនត្រូវដើរតាមជំហានទាំង5ចំណុចនេះចាមួយជំហានគឺត្រូវធ្វើវាឲ្យបានច្បាស់លាស់ចាទី1គឺអានរឿងរបស់យើង2 3ដងឲ្យយើងយល់ឲ្យយើងដឹងពីខ្លឹមសារនៃអត្ថបទរបស់យើងហើយទី2នោះគឺកូនត្រូវស្រង់នៅព្រឹត្តិការណ៍ឬក៏ពាក្យពេចន៍សំខាន់នៅក្នុងរឿងរបស់យើងចាដាក់ជាត្រេមកចាពីដើមរហូតដល់ចប់ហ្នឹងកូនគិតថាមានកន្លែងសំខាន់ប្រហែលត្រេអញ្ចឹងកូនយកវាមកដាក់មកសរសេរវាតែត្រេមកចាហើយបន្ទាប់មកទៀតគឺកូនទាំងអស់គ្នាប្រមូលគំនិតចាបើសិនជាកូនគិតថារឿងហ្នឹងគឺវាកើតឡើងដោយសារអីមិនមែនកូននិយាយថាសុភីបានជួបគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែកូនអត់ទាន់បាននិយាយថាមូលហេតុអីបានជាសុភីគាត់ជួបគ្រោះថ្នាក់ចរាចរណ៍គាត់មានប្រតិការនឹងកើតឡើងអញ្ចឹងកូនត្រូវតែដឹងថាតើគំនិតបន្ទាប់បន្សំដែលធ្វើឲ្យហេតុឡើងកើតឡើងចរាចរណ៍ហ្នឹងគឺបណ្ដាលមកពីអីអាហ្នឹងក៏ជាគំនិតសំខាន់សម្រាប់ឲ្យកូនភ្ជាប់សេចក្តីទៅគឺអត្ថបទរបស់កូនគឺល្អតែម្ដងចាការសង្ខេបមែនប៉ុន្តែសង្ខេបមានន័យគ្រប់គ្រាន់ហើយច្បាស់លាស់ហើយគឺពេញអត្ថន័យរបស់គេគឺពីអត្ថបទដើមតែម្ដងចាអញ្ចឹងនេះបន្ទាប់ពីកូនបានមានគំនិតបន្ទាប់បន្សំហើយកូនរៀបចំគំនិតហ្នឹងគឺតាមលំដាប់លំដោយណាចាអញ្ចឹងពេលខ្លះកូនស្ដាប់រឿងគេនិទានទៅកូនអាចស្ដាប់មិនទាន់កូនអាចគិតថាអូរឿងហ្នឹងខ្ញុំស្ដាប់អត់ទាន់តង់ចំណុចនេះអីចឹងកូនចេះតែរនឹកគំនិតដាក់ខ្លួនឯងចឹងទៅជួនកាលវាអាចខុសពីលំដាប់លំដោយអញ្ចឹងកូនត្រូវស្ដាប់សារជាថ្មីម្ដងទៀតហើយកូនត្រូវរៀបចំលំដាប់នៃរឿងរបស់យើងសារឡើងវិញចាឲ្យបានត្រឹមត្រូវតាំងពីដើមរហូតដល់ចប់មកចាហើយបន្ទាប់ពីកូនរៀបចំលំដាប់នឹងបានរួចហើយចាកូនទាំងអស់គ្នានឹងទៅសរសេររឿងនឹងឡើងវិញជាចាអត្ថបទសង្ខេបខ្លីរបស់យើងឡើងវិញណាគឺកូនរៀបចំនៅត្រេរបស់យើងដែលយើងបានរៀបចំតាំងពីដើមរហូតដល់ចប់ហ្នឹងព្រឹត្តិការណ៍សំខាន់របស់យើងហ្នឹងគឺយើងរៀបចំវាមកហើយសរសេរវាឡើងវិញចាសរសេរប្រហែលជារឿងបើសិនជារឿងពេញគេ20ជួរកូនអាចសរសេរបានត្រឹមតែ5ជួរឬក៏6ជួរចាប៉ុន្តែនៅតែរក្សាអត្ថន័យនៃរឿង20ជួរនឹងនៅតែដែរចាអញ្ចឹងគេអាចស្ដាប់កូនយល់ហើយគេអាចកាត់យល់បានដោយខ្លួនឯងអំពីអត្ថបទសង្ខេបរបស់យើងទៅលើរឿងណាមួយអញ្ចឹងឯងកូនចាអញ្ចឹងថ្ងៃនេះកូនទាំងអស់គ្នាបានសិក្សាអំពីចាមេរៀនរបស់យើងខ្លឹមសាររបស់យើងអស់ហើយអញ្ចឹងអ្នកគ្រូនៅមានលំហាត់ឧទាហរណ៍ឲ្យកូនទាំងអស់គ្នាមើលមួយទៀតដើម្បីដឹងថាតើអ្នកគ្រូស្រង់អត្ថបទនឹងយ៉ាងម៉េចអញ្ចឹងកូនទាំងអស់គ្នាចូលកូនក្រឡេកមើលទៅក្នុងសៀវភៅទំព័រទី136និង137សារជាថ្មីហើយកូនអានត្រង់លំហាត់រឿងកុមារស្មោះត្រង់ចាអញ្ចឹងអ្នកគ្រូទុកពេលឲ្យកូនទាំងអស់គ្នាអាន3នាទីចាកូនចាប់ដើមអានទៅចាអញ្ចឹងអ្នកគ្រូនឹងបិទរឿងនឹងឲ្យកូនអ្នកគ្រូអានរួចហើយអ្នកគ្រូនឹងបិទជូនកូនទាំងអស់គ្នាណាចាចាកូនអានរួចហើយនៅកូនចាកូនអានហើយកូនត្រូវយល់ពីអត្ថន័យនៃអត្ថបទរបស់យើងផងណាកូនណាមិនមែនអានចោលទេគឺកូនអានស្វែងយល់ហើយចងចាំនៅព្រឹត្តិការណ៍សំខាន់នៅក្នុងរឿងនិទានរបស់យើងណាចាមិនមែនអានចាអានឲ្យរួចតែពីមាត់ទេចាត្រូវអានហើយចងចាំនៅពាក្យពេចន៍ឬក៏
របស់ណាដែលសំខាន់ជាគំនិតសំខាន់នៅក្នុងអត្ថបទរបស់យើងផងណាចាចាអញ្ចឹងកូនទាំងអស់គ្នាបានអានរួចហើយនៅកូនអ្នកគ្រូបានបិទជូនកូន